បាទសូមអរគុណនេះគឺជានេតិ live ជាមួយខ្ញុំបាទធ្វើនៅព្រឹកថ្ងៃអាទិត្យម៉ោង10 12នាទីម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី16ខែធ្នូឆ្នាំ2018អ្វីដែលខ្ញុំបាទលើកឡើងនៅក្នុងព្រឹកនេះគឺបន្តពីព្រឹកមិញដែលខ្ញុំបាទបានជម្រាបហើយថាអ្វីដែលយើងចង់បាននិងអ្វីដែលយើងមានវាមានភាពខុសគ្នា What you want and what you have are different អញ្ចឹងដើម្បីយើងចង់បានឲ្យច្រើនឲ្យពេញចិត្តយើងវាទាល់តែយើងខំប្រឹងប្រែងធ្វើហើយអ្វីដែលយើងប្រឹងប្រែងធ្វើទាល់តែយើងមានការយល់ដឹងហើយអ្វីដែលមានការយល់ដឹងទាល់តែយើងមានចំណេះដែលបានមកពីរៀនហើយរៀននឹងយើងរៀននៅសាលាផងយើងរៀននៅក្នុងលំហសង្គមរបស់យើងផងហើយនឹងយើងរៀនសូត្រនៅក្នុងក្រុមគ្រួសាររបស់យើងផងដូច្នេះអ្វីដែលនៅក្នុងប្រទេសកម្ពុជាអ្វីដែលមានមក25ឆ្នាំនៅក្នុងប្រទេសកម្ពុជាមិនមែនជាការពេញចិត្តរបស់យើងទាំងអស់ទេតែបើយើងក្លែកមើលតាំងពីឆ្នាំ1993មកយើងឃើញថាមានការរីកចម្រើនជាងមុនតើរឿងនេះពិតឬមិនពិតសូមលោកអ្នកជួយឆ្លើយសិនតើពិតឬមិនពិតដែលរយៈដែលយើងពិនិត្យមើលតាំងពីឆ្នាំ1993មកដល់បច្ចុប្បន្នឆ្នាំ2018នេះណាសង្គមខ្មែរទូទាំងប្រទេសកម្ពុជាតើយើងឃើញមានការផ្លាស់ប្ដូរល្អឡើងឬក៏វាផ្លាស់ប្ដូរអាក្រក់ឡើងណាតើពិតមិនពិតដែលយើងមានការរីកចម្រើនមួយចំនួនដូច្នេះបើមានការពិតក្នុងការរីកចម្រើនមួយចំនួនយើងវាមិនទាន់ពេញចិត្តទេណាយើងអត់ពេញចិត្តនឹងការរីកចម្រើនអស់ហ្នឹងឯងយើងអត់ទាន់ពេញចិត្តទេពីព្រោះទី1សង្គមយើងនៅអនាធិបតេយ្យសង្គមខ្មែរយើងនៅអនាធិបតេយ្យ Our Cambodian society is in anarchy សង្គមខ្មែរយើងកំពុងតែនៅក្នុងអនាធិបតេយ្យមិនទាន់មានសម្ដាប់មិនទាន់មានសម្ដាប់ធ្នាប់ត្រឹមត្រូវ We do not yet establish the orderly fashion in our society ណា Our society is in anarchy ប៉ុន្តែបើយើងប្រៀបធៀបពីឆ្នាំ1993មកដល់ឆ្នាំ2018យើងឃើញថាវាក្រាន់បើជាងមុនតែសង្គមយើងស្ថិតនៅក្នុងអនាធិបតេយ្យអត់សណ្ដាប់ធ្នាប់បន្ទាប់មកទៀតណាសិទ្ធិសេរីភាពបើរាប់ពីឆ្នាំ1993មកយើងមានសិទ្ធិសេរីភាពច្រើនជាងមុនតែយើងក៏នៅក្នុងស្ថានភាពដែលសិទ្ធិសេរីភាពរបស់យើងមានការគាបសង្កត់មួយចំនួនហើយនឹងសិទ្ធិសេរីភាពរបស់យើង
ក៏បានប្រើប្រាស់ល្មើសមិនទទួលខុសត្រូវដែរម្ដងទៀតបើរាប់ពីឆ្នាំ1993មកទល់ឆ្នាំ2018ណាសិទ្ធិសេរីភាពយើងមានច្រើនជាងមុនតែសិទ្ធិសេរីភាពយើងក៏ទទួលការគាបសង្កត់ខ្លះហើយយើងក៏ប្រើប្រាស់ហើយយើងក៏ប្រើប្រាស់សិទ្ធិសេរីភាពរបស់យើងដោយអត់មានទំនួលខុសត្រូវហើយយើងក៏ប្រើប្រាស់សិទ្ធិសេរីភាពរបស់យើងដោយអត់មានទំនួលខុសត្រូវតើពិតឬមិនពិតយើងស្វែងរកការពិតពីសង្គមយើងពិតឬមិនពិតម្ដងទៀតរាប់ពីឆ្នាំ1993មកដល់2018សិទ្ធិសេរីភាពវាមានកើតឡើងច្រើនជាងមុនណាតែក៏មានការគៀបសង្កត់មួយចំនួនណាមានការគៀបសង្កត់មួយចំនួនហើយនឹងមានការប្រើប្រាស់សិទ្ធិសេរីភាពដោយមិនទទួលខុសត្រូវណាលោកណែអ្វីទៅដែលហៅថាការគៀបសង្កត់លើសិទ្ធិសេរីភាពប្រជាជនខ្មែរយើងនៅក្នុងប្រទេសកម្ពុជាអាចនិយាយអ្វីបានតាមចិត្តណាអាចនិយាយអ្វីបានតាមចិត្តអាចតវ៉ាអ្វីបានតាមចិត្តណាអាចនិយាយអ្វីបានតាមចិត្តអាចនិយាយតវ៉ាអ្វីបានតាមចិត្តរួមទាំងដល់ប្រមាថព្រះបរមម្ចាស់ស្ដាទៀតក៏និយាយបានតាមចិត្តណាក៏និយាយបានតាមចិត្តតែត្រង់ចំណុចមួយដែលទទួលការគៀបសង្កត់ពីសិទ្ធិសេរីភាពដូចជាសិទ្ធិសេរីភាពបច្ចុប្បន្នការធ្វើការដង្ហែតាមផ្លូវថ្នល់ដោយសន្តិវិធីត្រូវបានទទួលការគៀបសង្កត់ការដង្ហែបញ្ចេញមតិមួយចំនួនត្រូវទទួលការគៀបសង្កត់មិនឲ្យធ្វើមិនឲ្យហែឬក្រោមការឃ្លាំមើលណាបន្ទាប់មកទៀតណាសិទ្ធិមួយចំនួនដូចជាសិទ្ធិប្រជុំបញ្ចេញមតិធំដុំសិទ្ធិធ្វើបាតកម្មជាដើមឡាក់នឹងឡាក់និងសិទ្ធិធ្វើកោតកម្មមួយចំនួនត្រូវបានគៀបសង្កត់ណាត្រូវបានគៀបសង្កត់ខ្ញុំនិយាយនឹងត្រូវឬមិនត្រូវណាមួយចំនួនតែការនិយាយស្ដីនៅក្នុងនៃនយោបាយក៏ដូចក្នុងនៃសង្គមមានការគៀបសង្កត់តិចណាទន្ទឹមគ្នានឹងសិទ្ធិសេរីភាពមួយចំនួនត្រូវបានប្រើប្រាស់ដោយគ្មានទំនួលខុសត្រូវសិទ្ធិសេរីភាពមួយចំនួនត្រូវបានប្រើប្រាស់ត្រូវបានអនុវត្តដោយឥតមានទំនួលខុសត្រូវឥឡូវនេះខ្ញុំសូមជម្រាបជាការពិតណាស់នៅក្នុងបច្ចុប្បន្ននេះបើយើងសុំច្បាប់សាលារាជធានីឬក៏សាលាខេត្តណាយើងសុំច្បាប់ធ្វើការដង្ហែអ្វីមួយសូមបីតែការលើកគ្នាទៅបកគលញាត់ឲ្យរាជរដ្ឋាភិបាលឬព្រះមហាក្សត្រក៏ត្រូវគេខេខាំងដែរមែនចម្លើយថាវាមែនចម្លើយថាវាពិតអញ្ចឹងមែន
ណាវាពិតចឹងមែនរាជការឃាខាំងមិនឲ្យយើងធ្វើនៅសិទ្ធិសេរីភាពរបស់យើងហ្នឹងគឺមានការពិតនៅក្នុងហ្នឹងតែទន្ទឹមគ្នាហ្នឹងក៏ខ្ញុំសង្កេតឃើញការពិតមួយទៀតគឺការពិតថាបាតកម្មកោតកម្មនឹងការដង្ហែញាត់មួយចំនួនក៏ធ្វើដោយអត់មានការទទួលខុសត្រូវណាណាក៏ធ្វើឡើងដោយអត់ទទួលខុសត្រូវដោយអត់មានការទទួលខុសត្រូវការដង្ហែការធ្វើបាតកម្មការបញ្ចេញមតិនៅក្នុងទីសាធារណៈមួយចំនួនក៏ធ្វើដោយគ្មានការទទួលខុសត្រូវដូច្នេះខ្ញុំសង្កេតឃើញអរិយបទពីរយ៉ាងរាជការសពថ្ងៃជិះជាន់គៀបសង្កត់ដោយសាររាជការរស់នៅក្នុងលក្ខណៈដែលកំពុងតែទប់ស្កាត់ហើយរាជការក៏មិនមែនជារាជការស៊ីវិលយើងដឹងហើយថារាជការគ្រប់គ្រងដោយគណៈបកប្រជាជនគណៈបកប្រជាជនអតីតជាកុម្មុយនីសដូច្នេះកុម្មុយនីសតែងសង្ស័យតែងការមិនទុកចិត្តអានឹងជាបញ្ហាទៅខាងរាជការតែមកខាងទៀតក៏មានបញ្ហាគឺអ្នកដែលធ្វើការដង្ហែការធ្វើការបញ្ចេញមតិនៅក្នុងទីសាធារណៈក៏មានមួយចំនួនអត់ទទួលខុសត្រូវអត់ទទួលខុសត្រូវយ៉ាងម៉េចគឺអត់ទទួលខុសត្រូវបើសិនជាគេឲ្យធ្វើគឺយើងធ្វើដោយអត់សណ្ដាប់ធ្នាប់ធ្វើដោយហួសហើយត្រង់ហ្នឹងយើងចេះតែប្រកាសថាវាជាសិទ្ធិសេរីភាពរបស់យើងឥឡូវខ្ញុំឲ្យឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍លោកអ្នកកលេចមើលមានលោកអ្នកណាឃើញគេធ្វើបាតកម្មនៅប៉ារីទេណាលោកអ្នកមានឃើញគេធ្វើបាតកម្មនៅទីក្រុងប៉ារីប្រមាណអាទិត្យហ្នឹងទេបាតកម្មនៅទីក្រុងប៉ារីប្រមាណអាទិត្យហ្នឹងគេចាប់មនុស្សអស់រាប់ពាន់នាក់ណាគេចាប់មនុស្សអស់រាប់ពាន់នាក់គេចាប់មនុស្សអស់រាប់ពាន់នាក់ហើយបាតកម្មនោះខ្ញុំសូមសរសើរហើយដែលរដ្ឋការបារាំងគេគ្រាន់តែទប់ស្កាត់បាតកម្មនៅទីក្រុងប៉ារីបាតកម្មពូអាវលឿងនឹងដោយគេគ្រាន់តែចាប់មនុស្សរាប់ពាន់នាក់ប៉ុណ្ណឹងតែអត់សូវមានរបួសស្នាមទេអត់សូវមានរបួសស្នាមទេរឿងមួយដែលខ្ញុំឃើញចំណុចខ្សោយនៅប៉ារីគឺរដ្ឋការបារាំងបានទប់ស្កាត់បាតកម្មនឹងល្មមសំរុំហើយការចាប់ចងមនុស្សរាប់ពាន់នាក់នឹងក៏សំរុំតែរឿងមួយដែលល្អគឺអត់មានរបួសស្នាមទេចំណុចខ្សោយនៅក្នុងបាតកម្មហ្នឹងគឺខូចខាតសម្បត្តិសាធារណៈសម្បើមណាខូចខាតសម្បត្តិសាធារណៈសម្បើមណាហើយខូចខាតទ្រព្យសម្បត្តិរបស់ឯកជនសម្បើមណាណាបើសិនណាជាបាតកម្មរបៀបនៅទីក្រុងប៉ារីហ្នឹងកើតនៅរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកវិញប្រសិនបើបាតកម្មរបៀបហ្នឹងកើតនៅរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកវិញណាអនុភាពកូនខ្មែរខ្ញុំដេញឯងចាញ់ព្រោះឯងប្រហើនណាអូខេណាអនុភាពកូនខ្មែរខ្ញុំដេញឯងចាញ់
ព្រោះឯងប្រហើនណាអូខេខ្ញុំណាអរិទ្ធី LA តាទៅពេកនិយាយដូចឯងបណ្ឌិតអញ្ចឹងអាហ្នឹងអត់អីទេអត់បានប្រមាថតាទេគ្រាន់តែនិយាយអញ្ចឹងតាទុកឲ្យនៅណារិទ្ធី LA តាទុកឲ្យនៅប្រកូនឯងគ្រាន់តែតវ៉ាតាអញ្ចឹងអូខេអញ្ចឹងបើសិនជាបាតកម្មរបស់ពួកបារាំងហ្នឹងវាកើតដូចគ្នានៅរដ្ឋធានី Washington ណាមិនត្រឹមតែចាប់មនុស្សរាប់ពាន់នាក់ទេគឺគេបង្ក្រាបបាតកម្មហ្នឹងហើយបើសិនជាវាកើតឡើងនៅទីក្រុង Washington នៃសហរដ្ឋអាមេរិកវិញណាគឺ National Guard ត្រូវគេហៅចូលមកគេអត់យកប៉ូលីសមកទេគឺគេយកទាហានគេហៅទាហានភូមិភាគឬទាហានប្រចាំរដ្ឋកងអាសាស្ម័គ្រប្រចាំរដ្ឋនីមួយៗដែលគេហៅ National Guard គេនឹងហៅ National Guard ឲ្យចូលមកប៉ុន្តែដោយសាររដ្ឋធានី Washington គេអាចខ្ចី National Guard ឲ្យចូលមកឬក៏គេយកកងទ័ពចូលមកហើយគេនឹងបង្ក្រាបបាតកម្មនឹងគេមិនឲ្យសម្បត្តិសាធារណៈហើយនឹងសម្បត្តិឯកជនខូចខាតច្រើនដោយនៅប៉ារីសទេគឺគេបង្ក្រាបបាតកម្មនឹងអត់ឲ្យធ្វើបាតកម្មទេហើយការចាប់ចងនឹងរាប់ពាន់អ្នកដូចគ្នាដូច្នេះបើប្រៀបធៀបនឹងប្រទេសបារាំងនិងប្រទេសអាមេរិកការទប់ស្កាត់បាតកម្មនៅប្រទេសអាមេរិកដែលជាមហាអំណាចសេរីប្រហែលជាធ្វើធ្ងន់ដៃជាងប្រទេសបារាំងមានន័យថាប្រទេសបារាំងគេទប់ស្កាត់បាតកម្មដៃស្រាលជាងអូខេលោកអ្នកពេលព្រោះនៅក្នុងរដ្ឋធានីណាដូច្នេះមានន័យថាសាធារណរដ្ឋបារាំងហ្នឹងគេដៃស្រាលជាមួយបាតកោហ្នឹងបើនៅស្រុកអាមេរិកវិញហ៊ានធ្វើប៉ុណ្ណឹងនៅក្នុងរដ្ឋធានីគេហៅតាហ៊ានចូលព្រឹបគេដាក់ចរាចរបិទអត់មានបាតកម្មណាមកញ៉ៃញ៉ៃគេចាប់ដាក់ឡានបាត់អស់ហ្នឹងអូខេចុះបើសិនបាតកម្មហ្នឹងនៅទីក្រុងភ្នំពេញវិញខុសគ្នាតែបន្តិចទេគឺអាជ្ញាធរនៃរាជការខ្មែរវាយរបួសស្នាមច្រើនណាវាយរបួសស្នាមច្រើនត្រង់ហ្នឹងហើយជាការរំលោភសិទ្ធិសេរីភាពដោយសារវាយរបួសស្នាមច្រើនសាវតនៅខាងខ្ញុំរងាណាបាទណាវាយរបួសស្នាមច្រើនហើយការចាប់ចងនោះក៏ច្រើនដូចគ្នាអាចមានរបួសស្នាមដោយការប្រើគ្រាប់មែនតែនខុសគ្នាប៉ុណ្ណឹងឯងខ្ញុំប្រាប់ណាតែបាតកម្មហ្នឹងគឺត្រូវតែគេបង្ក្រាបស្ដាប់ឲ្យបានស្រុកសេរីក៏ដោយស្រុកអីក៏ដោយនេះខ្ញុំនិយាយអត់មានលំអៀងទេខ្ញុំចង់ជំរាបឲ្យដឹងរឿងនៅសហរដ្ឋអាមេរិកគេអត់ឲ្យបំផ្លាញសម្បត្តិសាធារណៈឬសម្បត្តិឯកជនហួសពី48ម៉ោងទេបើ48ម៉ោងគេប្រកាសថាឲ្យឈប់បំផ្លាញសម្បត្តិចង់អ្នកឯងកើតទុកមិនសុខចិត្តធ្វើបាតកម្មដោយសារអីក៏ដោយអ្នកឯងមិនត្រូវតែមិនត្រូវដុតបំផ្លាញហាងមិនត្រូវដុតបំផ្លាញរថយន្តមិនត្រូវវាយបង្ខូចសម្បត្តិសាធារណៈបើកើតឡើងគេឲ្យ48ម៉ោង
គេឲ្យ48ម៉ោងគេឲ្យឈប់បើមិនឈប់ទេគេហៅ National Guard ចូលមកហើយ National Guard គឺពួកទាហានប្រចាំតំបន់គេឲ្យចូលមកណានឹងចឹងខ្ញុំសុំជំរាបដូច្នេះភាពខុសគ្នារវាងស្រុកខ្មែរហើយនិងស្រុកអាមេរិកគឺខុសគ្នាត្រង់ស្រុកខ្មែរវាមានរបួសស្នាមច្រើនដោយសារកងសន្តិសុខប្រើកម្លាំងបាយចំណែកឯប្រទេសអាមេរិកប្រើកម្លាំងបាយប៉ុន្តែប្រើកម្លាំងបាយតាមយុទ្ធសាស្ត្រដែលជៀសវាងកុំឲ្យរបួសស្នាមច្រើនតែប៉ុណ្្នឹងទេតែបង្ក្រាបនៅតែបង្ក្រាបដូចគ្នាណាលោកអ្នកនេះខ្ញុំគ្រាន់តែជម្រាបណាអានឹងចឹងMP KK Hello បាទអញ្ចឹងខ្ញុំកាន់ជំនាបថានឹងការប្រើសិទ្ធិសេរីភាពបន្ទាប់មកទៀត ការធ្វើបាតកម្មបាត់ផ្លូវខ្ញុំក៏លេចឃើញថានៅស្រុកបារាំងរដ្ឋការបារាំង slow ណាស់ការធ្វើបាតកម្មបាត់ផ្លូវថ្នល់ធំធំដែលជាចរន្តចរាចរដឹកទំនិញនិងចរន្តចរាចរធំធំគេអាចអនុញ្ញាតឲ្យបាត់ផ្លូវបានយូរនៅស្រុកប្រាំងនៅស្រុកអាមេរិកបាត់ផ្លូវមិនបានយូរទេគឺគេត្រូវតែបើកផ្លូវនឹងសុំជំនាបរវាងបាតកម្មនៅស្រុកប្រាំងហើយនឹងស្រុកអាមេរិកបងប្អូនយកទៅគិតមើលតើណាបងប្អូនយកតែគិតមើលតែនឹងជាចំណុចបន្ទាប់មកទៀតគឺបាតកម្មដោយសារបាតកោទៅកាន់កាប់ទីតាំងមួយដូចជាកាន់កាប់ទីតាំងវិមានរដ្ឋឬតាំងឬស្ថាប័នរដ្ឋឬកាន់កាប់ទីសួនច្បារជាដើមស្រុកអាមេរិកនិងស្រុកបារាំងគេបន្ទន់អរិយាប័ត្រឲ្យកាន់កាប់បានតែក៏គេកំណត់ពេលវេលាឲ្យចាក់ចែងដែរបើមិនចាក់ចែងទេគេឈូសចោលពោលគឺគេលុកចូលទៅក្នុងហ្នឹងគេរុះរើទីតាំងហ្នឹងគេអត់ឲ្យកាន់កាប់ទេប៉ិនគេឲ្យកាន់កាប់មួយរយៈហើយគេចរចាបន្តមកទៀតគេឈូសចោលខុសគ្នានឹងប្រទេសកម្ពុជាតាមយ៉ាងឯងគឺប្រទេសកម្ពុជាប្រើអំណាចកម្លាំងបាយប៉ះទង្គិចរបួសស្នាមច្រើនតែរឿងបង្ក្រាបគឺដូចគ្នាហើយនឹងខុសគ្នាមួយទៀតគឺនៅពេលដែលចាប់ចងទៅវាយដំច្រមធាក់អាហ្នឹងរឿងស្រុកខ្មែររំលោភជិះជាន់តែហ្នឹងនៅស្រុកអាមេរិកកាលណាគេចាប់មនុស្សហើយគេឈប់វាយហើយតែពេលគេចាប់ហ្នឹងគេបោកចង់ប្រកាច់ខ្ញុំប្រាប់ណាខ្ញុំឃើញប៉ូលីសខ្ញុំឃើញបងប្អូនយកណាខ្ញុំឃើញបងប្អូនយករូបបាតកម្មនៅបារាំងយកមករិច្ចរដ្ឋការបារាំងចិត្តល្អណាណាអានឹងចឹងរដ្ឋការបារាំងចិត្តល្អបងប្អូនយល់ទេរដ្ឋការបារាំងគេអោសហ្នឹងណាបើពួកបាតកោហ្នឹងវាពាក់អាវល្ងាដល់អញ្ចឹងគេចាប់អោសអញ្ចឹងមកអត់មានរបួសទេ
គេធ្វើល្អរបស់គេណានឹងសំសរសើរប៉ុន្តែចំណុចខ្សោយរបស់ប៉ូលីសបារាំងគឺអនុញ្ញាតឲ្យពួកបាតកោនឹងបំផ្លាញសម្បត្តិសាធារណៈអស់ច្រើនណាអញ្ចឹងបាតកម្មប្រមាណអាទិត្យនេះណាស្រុកបារាំងធ្លាក់ខ្លួនក្រទីក្រុងប៉ារីសធ្លាក់ខ្លួនក្រពីព្រោះវាខូចខាតច្រើនពេកណាបាទអឺប៉ូឡាហេងស្រុកអាមេរិកក៏លួចវាយដែរអូខេឥឡូវខ្ញុំបើកវងកញ្ចក់មួយខ្ញុំមិនមែនចង់និយាយដើម្បីកាន់ជើងរាជការហ៊ុនសែនទេតែចង់ឲ្យយល់ចង់ឲ្យយល់អំពីការប្រើសិទ្ធិសេរីភាពសិទ្ធិសេរីភាពកាលណាយើងប្រើប្រាស់ហើយយើងអត់ទទួលខុសត្រូវអាហ្នឹងគេច្បាស់ជាវាយយើងហ៎អូខេទៅដឹងរឿងសិទ្ធិសេរីភាពសិទ្ធិសេរីភាពមិនមែនប្រើអត់ទទួលខុសត្រូវទេណាសិទ្ធិសេរីភាពត្រូវតែប្រើដោយមានភាវៈទទួលខុសត្រូវណាសិទ្ធិសេរីភាពត្រូវធ្វើដោយការទទួលខុសត្រូវអត់មានសិទ្ធិសេរីភាពណាធ្វើតាមចិត្តបានទេឥឡូវចាំខ្ញុំប្រាប់របៀបខូចនៅអាមេរិកនៅអាមេរិកប៉ូលីសជាផ្លូវការនៅអាមេរិកជាផ្លូវការប៉ូលីសអត់វាយបាតកោទេណាសំបញ្ជាក់ណាជាផ្លូវការនៅអាមេរិកប៉ូលីសអត់វាយបាតកោទេប៉ុន្តែបាតកោឲ្យតែហឹង្សាឲ្យតែទៅដុតផ្ទះគេឲ្យតែទៅវាយហាងគេឲ្យទៅទៅបិដុតឡានប៉ូលីសហើយប៉ូលីសចាញ់មុខបង្ក្រាបគឺបាតកោរបៀបហ្នឹងច្បាស់ជាឈឺខ្លួនចាំខ្ញុំប្រាប់របៀបចាំខ្ញុំប្រាប់របៀបដែលប៉ូលីសធ្វើឲ្យបាតកោឈឺខ្លួនទី1បើប៉ូលីសកាន់អាយកូមបើប៉ូលីសកាន់អាយកូមអញ្ចឹងប៉ូលីសកាន់អាយកូមបើប៉ូលីសនឹងកាន់អាយកូមហើយដៃម្ខាងកាន់ដបងអូខេបើប៉ូលីសកាន់អាយកូមដៃម្ខាងកាន់ដបងហើយចូលទៅស្រាប់តែបាតកោហក់មកប៉ូលីសគេបដូរដៃគេគេកាន់ដបងដៃឆ្វេងគេកាន់អាយកូមដៃស្ដាំធម្មតាគេភាកច្រើនគេកាន់ដបងអាដបងឈើគេណាអាហេងលីគួនអដោយសារប្រហើនតាតាដេញចេញណាអូខេបន្តិចទៀតតាដេញចេញហើយតាដេញចេញគេដូរអាយកូមមកដៃស្ដាំហើយគេកាន់ដបងដៃឆ្វេងនៅពេលបាតកោចូលមកគេត្មងអាជ្រុងអាយកូមហ្នឹងឲ្យចំកដាលមុខផាំងណាអានឹងបើគេចង់ឲ្យចាញ់ឈាមបើគេអត់ចង់ឲ្យចាញ់ឈាមទេគេយកអាបាតអាយកូមអាដុំបាតអាយកូមម៉ូតូរ៉ូឡាតេលេខាមណា walkie talkie អានឹងធ្ងន់ដូចដុំអិតចឹងណាគេវាយចំកដាលមុខដាក់តែមកផាំងឯងបែក7 8ខ្ញុំប្រាប់អូខេអានឹងមួយមួយទៀតបើគេមិនវាយចំកដាលមុខទេណាបើគេមិនវាយចំកដាលមុខទេគេឲ្យពួកបាតកោនឹងចូលមកសម្រុកគេហើយហ
ហួសទៅគេវាយកញ្ចឹងកគេយកអាបាតអាយកូមនេះគេវាយកញ្ចឹងកដាក់តែមួយឯងខ្ញុំប្រាប់ជ្រុលទៅមុខសឹងសន្លប់នឹងសំប្រាប់សំបីតែជន់ជាតិស្បែកខ្មៅមេតប្រពន្ធតម្រៃក៏គេវាយអលុំដែរណាអាហ្នឹងម្នាក់ទល់ម្នាក់ទល់មកវងមួយទៀតបលិសគេមានស្នៀតគេមួយទៀតគេឲ្យយើងរត់ស្រູ້មកឲ្យគេធ្វើជាបំបែកវងឲ្យយើងចូលតាមចម្រៀកមនុស្សដូចថាបលិសគេធ្វើហ្វមមកចំគេអញ្ចឹងប៉ុន្តែស្រាប់ដល់យើងរត់មកវឹងអញ្ចឹងគេបំបែកអញ្ចឹងគេបំបែកអញ្ចឹងគេចាក់ស្នែងកបីដើម្បីរុញមនុស្សមួយចំនួនឲ្យថយទៅក្រោយប៉ុន្តែអាអ្នកដែលជ្រុលមកហ្នឹងគេចាត់ទុកថារំលោភលើគេគេវាយដៃគេអត់ទេគេមានហ្វមមកចំរបស់គេគេកាន់មិចភ្នែកទេបលិសមួយកាន់អាយកូមដៃស្ដាំបលិសមួយទៀតកាន់អាយកូមដៃឆ្វេងវាយចំកដាលដើមទ្រូងបើសិនជាខែក្ដៅបើសិនជាខែមិនក្ដៅទេគេឲ្យរត់ពហុគេវាយគេចឹងក២អាដុំនឹងសឹងតែប្រកាច់ងាប់ខ្ញុំប្រាប់ទៅមិនមែនបលិសមិនវាយទេប៉ុន្តែគេវាយតាមរបៀបយុទ្ធសាស្ត្រពីព្រោះកខ្សែថតកាលណាគេវាយនឹងដបងកខ្សែវាកាន់ជើងបាតកោវាថាបលិសវាយអញ្ចឹងបើវាយនឹងអា Telecom ហ្នឹងអា Icom នេះវាយនឹងអា Walkie Talkie នេះអាហ្នឹងវាយដោយច្រឡំពពោះគេលើកអញ្ចឹងមកគេទប់អញ្ចឹងណាខ្ញុំកាន់តែជំរាបរឿងអស់ហ្នឹងខ្ញុំធ្លាប់សួរបលិសខ្ញុំធ្លាប់និយាយលេងមួយបលិសគេថាបើមិនវាយទេទប់មិនជាប់ទេតលតវាយប៉ុន្តែវាយទៅមានស្នៀតមកវាណាណាវាយតលមានស្នៀតមកវាអាហ្នឹងអញ្ចឹងហើយកុំថាបលិសនៅអាមេរិកនឹងអត់វាយណាបងប្អូនណាវាយមានយុទ្ធសាស្ត្រវាយមានស្នៀតមកគេមួយទៀតពេលចាប់មនុស្សបងប្អូនចំណាំមើលបលិសអាមេរិកកាំងពេលចាប់មនុស្សជាពិសេសចោលហើយបាតកោសឹងតែខ្ទេចហើយវាមិនដល់បាក់ដៃបាក់ជើងនេះប៉ុន្តែសឹងតែកប៉ិតគឺគេសកត់ខ្លាំងណាស់អញ្ចឹងកាលណាចោលឬក៏អ្នកធ្វើខុសណាដែលគេឆ្លាតគេឆាប់លើកដៃឡើងលើអញ្ចឹងដើម្បីកុំឲ្យប៉ូលីសសកត់បើមិនអញ្ចឹងវាឈឺអានឹងមួយទៀតឲ្យតែហ៊ានរើនឹងប៉ូលីសប៉ូលីសវាមានស្នៀតមួយគេហៅកាច់កចូលឡានបងប្អូនពិនិត្យឲ្យច្បាស់ទៅពេលដែលគេយកមនុស្សដែលដាក់ខ្នោះហើយគេរុញមនុស្សចូលឡានគេប្រើស្នៀតកាច់កកចូលឡានអត់ឲ្យងាប់ទេប៉ុន្តែឈឺឲ្យម៉ែឈឺអញ្ចឹងហើយបានបលិសគេកាន់កកឲ្យជាប់គេកាច់កចូលឡានដោយកាច់ត្រីដោយកាច់ត្រីផ្ទក់អញ្ចឹងបាទអញ្ចឹងបើបលិសចាប់ខ្ញុំមិនដែលបលិសចាប់ទេប៉ុន្តែខ្ញុំដឹងតែបលិសចាប់តែបលិសហៅខ្ញុំទៅលើកដៃចាប់ណាអានឹងគឺជារឿងមនុស្សមិនមែនមិនវាយទេណាកុំមកអួតឯងអីលទ្ធិប្រជាធិបតេយ្យអត់វាយអីវាយដូចគ្នាហ្នឹងប៉ិនគេវាយមានបច្ចេកទេសសន្លប់ដូចគ្នាហ្នឹងខ្ញុំប្រាប់ទៅអញ្ចឹងហើយបានយូរយូរវាជ្រុលដៃអ្នកទោសងាប់មួយអីចឹងនៅអាមេរិកណាហ្នឹងរបៀបគេណាពីព្រោះបលិសគេហាត់សម្រាប់ handle អញ្ចឹងអញ្ចឹងសិទ្ធិសេរីភាពមានព្រំដែនបើយើងចូលមកដល់ណាឲ្យតែមានហើយចំណាំមើលកាលណាបាតកម្ម
បើមានការគ្រប់គ្រងពីសំណាក់អ្នកនយោបាយអបតកម្មនឹងវាឲ្យអស់ control នៅអាមេរិកក៏អញ្ចឹងដែរបតកម្មដែលលោកអ្នកឃើញដុតផ្សារដុតអីហ្នឹងណាដែលលោកអ្នកឃើញសម័យដូណាល់ត្រាំហ្នឹងណាបតកម្មនឹងវាមានការគ្រប់គ្រងពីអ្នកនយោបាយណាសូម្បីតែវាមានការគ្រប់គ្រងពីអ្នកនយោបាយក៏ដោយក៏ប៉ូលីសនៅតាមតំបន់ហ្នឹងគេប្រាប់អ្នកនយោបាយហ្មងគេប្រាប់ថាអ្នកឯងកាន់ជើងចេះបានប៉ុន្តែបាតកម្មនឹងត្រូវតែចប់បើមិនចប់ទេគេលេងហ่ะពីព្រោះគេគ្មាន resources គេគ្មានធនធានសម្រាប់ទៅបង្ក្រាបបាតកម្មនឹងទេគេគ្មានធនធានទេពលលីហកណាឲ្យចេញទៅធ្វើការត្រូវបង់ប្រាក់ខែលើសម៉ោងអញ្ចឹងគេអត់មានពេលទេបើអ្នកនយោបាយនៅតែកាន់ជើងបាតកម្មនឹងទៀតគេតវ៉ាអញ្ចឹងអញ្ចឹងប្រទេសមានច្បាប់ប្រទេសមានទម្លាប់ប្រទេសមានយុទ្ធសាស្ត្រសំជ្រាបណាឥឡូវយើងងាកមកពិនិត្យមើលសង្គមខ្មែរយើងវិញណា នៅក្នុងបាតកម្មឆ្នាំ2013ក្រោយការបោះឆ្នោតយករឿងនឹងមកនិយាយសិនណាដោយសារក្រោយការបោះឆ្នោតឆ្នាំ2008ខ្មែរទាំងអស់គ្នាមិននិយាយថាប្រទេសជាតិយើងអ្នកនយោបាយចាស់ទុំជាងមុនមិនអញ្ចឹងអញ្ចឹងយើងទាំងអស់គ្នាក៏សប្បាយរីករាយថានយោបាយយើងវាចាស់ទុំជាងមុនវាអត់មានខេតកម្មនយោបាយវាអត់មានការកាប់សម្លាប់នៅតាមជនបទនិងក្រុងខេត្តទេដូច្នេះហើយយើងវាក្រាន់បាជាងមុនហើយយើងបងប្អូនចាំគេថាយើងវាមានគេហៅថាភាពចាស់ទុំក្នុងនយោបាយពិតបងប្អូនមានដែរឮសូពាកហ្នឹងឯងមានដែរឮសូពាកហ្នឹងអ្នកនយោបាយថាឆ្នាំចាស់ពីឆ្នាំ2008មកយើងថាអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាយើងវាចាស់ទុំជាងមុនមែនឬមែនមែនទេមានដែរឮសូទេឬខ្ញុំឮសូតែឯងខ្ញុំទៅយកទឹកតែបន្តិចណាចាប់ពីឆ្នាំ2008មកគេថាអ្នកនយោបាយវាចាស់ទុំជាងមុនចាប់ពីឆ្នាំ2008មកគេថាអ្នកនយោបាយវាចាស់ទុំជាងមុនហើយដល់ឆ្នាំ2013វាកើតការភ្ញាក់ផ្អើលមួយឡើងពីព្រោះមានប្រភពព័ត៌មានដែលអះអាងថាសង្គ្រោះជាតិឈ្នះឆ្នោតណាវាអះអាងថាសង្គ្រោះជាតិឈ្នះឆ្នោតក្រោយមកក៏កើតការតវ៉ាហើយក៏កើតបាតកម្មនៅពេលកើតបាតកម្មដំបូងឈ្នះឆ្នោតតើមានអំពើហិង្សាទេឆ្នាំ2013ចម្លើយឆ្លើយថាអត់មានទេអត់មានអំពើហិង្សាទេចុះអំពើហិង្សាកើតចាប់ពីពេលណាមកបាតកម្មឆ្នាំ2013កើតភ្លាមអត់មានអំពើហិង្សាទេតែក្រោយមកកើតអំពើហិង្សាគឺចាប់ពីពេលណាមក
គឺចាប់ពីពេលទំលាយរោងចក្រឲ្យធ្វើបាតកម្មមែនឬមិនមែនមែនឬមិនមែនគឺចាប់ផ្ដើមពីរឿងទំលាយរោងចក្រឲ្យធ្វើបាតកម្មចាប់ផ្ដើមអំពើហិង្សាចិត្តខ្លាំងមែនឬមិនមែនមែនឬមិនមែនជួយកែខ្ញុំបើខ្ញុំនិយាយខុសណាន ៅពេលដែលទំលាយរោងចក្រឲ្យមានធ្វើបាតកម្មចាប់ដើមមានអំពើហិង្សាហើយដល់ពេលមានអំពើហិង្សាចាប់ដើមមានវាយផ្ទះវាយសបែងវាយហាងហើយនឹងមានការឆក់អីវ៉ាន់ពេលនឹងហើយដែលសភាពការធ្លាក់ក្នុងដៃហ៊ុនសែនសភាពការធ្លាក់នៅក្នុងដៃហ៊ុនសែនឲ្យតែដល់ពេលហ្នឹងរាជការវាយហើយណាគឺក្រោយការបោះឆ្នោតឆ្នាំ2013ចាប់ផ្ដើមហើយដបងអត់មានបញ្ហាទេប៉ុន្តែដល់ពេលណាដល់ពេលទំលាយរោងចក្រឲ្យធ្វើបាតកម្មចាប់ផ្ដើមមានវាយផ្ទះអ្នកស្រុកចាប់ផ្ដើមមានការប៉ះទង្គិចខូចរបស់សាធារណៈពេលហ្នឹងខាងហ៊ុនសែនបានដៃបដ ாய் ពីព្រោះខាងហ៊ុនសែនគេចាំតែកន្លែងហ្នឹងឯងរាជការណាក៏ដោយរដ្ឋការអាមេរិកក៏ដោយរដ្ឋការអីក៏ដោយគឺគេចាំតែពេលណាបាតកោហ្នឹងចាប់ផ្ដើមប្រើការបំផ្លិចបំផ្លាញគេវាយហើយអាហ្នឹងស្នៀតរដ្ឋាភិបាលគេធ្វើគ្រប់កន្លែងនៅកូរ៉េក៏អញ្ចឹងនៅជប៉ុនក៏អញ្ចឹងនៅកន្លែងណាក៏អញ្ចឹងណាគេវាយហ៎ណាគេវាយហ៎អញ្ចឹងសួរលោកហូវ៉ាន់ឬសូតាហូវ៉ាន់ហ្នឹងគណៈបញ្ជាការបាតកម្មហ៎ខ្ញុំមិនដឹងពិតពិតទេទៅសួរគាត់មើលគាត់ហ្នឹងជាមេទួលខុសត្រូវខាងបាតកម្មហ៎មិនបានឲ្យធ្លោយអាហ្នឹងអញ្ចឹងអ្នកធ្វើបាតកម្មកាលណាអត់មានប្លង់ណាគេបានលេះគេវាយហ៎ខ្ញុំនិយាយហ្នឹងមិនមែនកាន់ជើងទេចង់ឲ្យយល់តែបានលេះគេវាយផងរាជការឲ្យតាហ៊ានខូចសម្បត្តិសាធារណៈឬសម្បត្តិឯកជនគេយល់លេះហ្នឹងគេវាយណាគេវាយអាហ្នឹងឲ្យយល់គិតទៅសិទ្ធិសេរីភាពតលមានការទទួលខុសត្រូវបើសិទ្ធិសេរីភាពអត់ទទួលខុសត្រូវរឿងធំនៅផ្ទះខ្ញុំអ្នកឯងឈោតជេរបានឈោតជេរមកផ្ទះខ្ញុំបានវាយធ្វើខ្ញុំបាក់ភ្លាមទាំងលើអានឹងអញ្ចឹងវាអានឹងគេហៅ stand your ground អានឹងភាសានៅស្រុកនេះគេហៅ stand your ground អ្នកឯងត្រូវនៅក្នុងចំណុចមួយដើម្បីនឹងអនុវត្តនៅសិទ្ធិរបស់អ្នកឯងអញ្ចឹងមនុស្សយើងតែងមានការទទួលខុសត្រូវណាតែងមានការទទួលខុសត្រូវ
អញ្ចឹងវិលទៅវិញសិទ្ធិសេរីភាពនៅក្នុងប្រទេសកម្ពុជាបើប្រៀបធៀបនឹងឆ្នាំ1993មក2018វាមានការជ្រៀតចម្រើនច្រើនណាស់ហើយក៏មានការបិទសិទ្ធិសេរីភាពមួយចំនួនហើយការអនុវត្តសិទ្ធិសេរីភាពមួយចំនួនបានត្រូវធ្វើឡើងដោយឥតទទួលខុសត្រូវដូចនៅ Facebook ជាដើមបើសិនណាជា Facebook នឹងជាកន្លែងពិតប្រាកដមិនមែនជា virtual space virtual space គឺជា space មួយនៅក្នុងអ៊ីនធឺណិតយើងចុចគ្នាប៉ះគ្នាមិនបានបើសិនណាជា Facebook នឹងជា physical space ជាទីធ្លាជាលំហពិតប្រាកដវិញក្មេងៗឬក៏មនុស្សខ្លែងឈ្មោះដែលមកជេរខ្ញុំហ្នឹងច្បាស់ជាមានត្រូវហើយច្បាស់ជាមានត្រូវហើយមិនចឹងមកពីអីបានមានត្រូវពីព្រោះការប្រើប្រាស់សិទ្ធិរបស់ពួកគេរំលោភលើខ្ញុំជឿមិនជឿតែ Facebook ឯងចុចអញ្ចឹងវាមិនត្រូវគ្នាដោយសារវាជា virtual space ពលគឺជាលំហអេឡិចត្រូនិកជាលំហអាកាសអង់ទណេតពួកនឹងហ៊ានរំលោភដល់ខ្ញុំតែបើពួកនឹងនៅក្នុងតារាងបាល់មួយឯពួកនឹងហ៊ានអញ្ចឹងគឺហ៊ានស៊ីហ៊ានសងនឹងគ្នាមែនឬមែនមែនឬមែនហើយបើខ្ញុំទៅជេរលោកអ្នកអញ្ចឹងក៏លោកអ្នកច្បាស់ជាធ្វើតសៃខ្ញុំបើខ្ញុំហ៊ានប៉ះពាល់នឹងលោកអ្នកក៏លោកអ្នកហ៊ានប៉ះពាល់ខ្ញុំដែរណាដល់តនេះអញ្ចឹងសិទ្ធិសេរីភាពវាតល់តែទទួលខុសត្រូវសិទ្ធិសេរីភាពតល់តែមកជាមួយនឹងការទទួលខុសត្រូវឥឡូវខ្ញុំដកថយមកឃ្លាហើយសួរលោកអ្នកវិញដែលមានអ្នកនយោបាយណានៅក្នុងប្រទេសកម្ពុជាណាដែលមានអ្នកនយោបាយណានៅក្នុងប្រទេសកម្ពុជាទាំងបកប្រជាជនទាំងបកប្រឆាំង